ជម្រាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះគឺថាយើងមក unboxing សម្ភារៈប្រើប្រាស់បន្តិចបងប្អូនគឺថាកាដូមុនគ្រីស្មាស់កាដូគេបានសិតមាសបានសិតពេជ្រឯងនេះកាដូគ្រីស្មាស់លើកណាគឺថាបានចាំឆ្នាំនឹងឯងបងប្អូនហើយចាមិនមែនថាអត់ស្រឡាញ់មាសអត់ស្រឡាញ់ពេជ្រអីទេណាស់ថាយើងអត់មានសមត្ថភាពតែអញ្ចឹងយើងទិញរបស់ប្រើប្រាស់នៅក្នុងផ្ទះបាយយើងសិនទៅចាហើយនេះគឺជាឆ្នាំយើងទុកដុតមាន់ដុតភីសាអីអញ្ចឹងណាចាស្រួលពេលយើងដាក់មាន់ធំអីស្រួលដូចសាអូវិនខ្ញុំមានឯតោះថាវារៀងតូចណាចាហើយនេះវិញគឺឆ្នាំចំហុយនិយាយបថាឆ្នាំចំហុយវិញបងប្អូនមិនមកអួតទេមានឡើង2នៅទេហើយតោះតថាដឹងមិនអានេះវារៀងធំហ្មងអញ្ចឹងទៅពេលគ្រួសារយើងជុំគ្នាអីអញ្ចឹងទៅយើងចហុយអញ្ចឹងវាធំស្រួលអញ្ចឹងណាបានច្រើនចាហើយឆ្នាំចហុយយើងនេះផងដែរក៏បញ្ចុះតម្លៃដែរបងប្អូនបញ្ចុះតម្លៃច្រើនអញ្ចឹងទៅក៏ទិញទៅចាកដោឯងប៉ុន្តែទៅទិញខ្លួនឯងពេញចិត្តមួយណាស់ហើយនិយាយថាឆ្នាំទូចទូចចេះវិញមានឡើងចេះតិចបងប្អូនហើយចាចេះប្រើនិយាយនោះទៅអត់ដឹងមិនដែរចូលចិត្តណាចាចូលចិត្តរបស់ប្រើប្រាស់អញ្ចឹងទៅឃើញចេះតែស្រឡាញ់ចេះតែតិចមកចាហើយនេះក៏ឆ្នាំដែរបងប្អូនចាដោយសារស្រឡាញ់ដៃដៃវាឈើអញ្ចឹងទៅស្រឡាញ់ចាហើយនេះវិញគឺឧបករណ៍កលែងពងអីកលែងពងគោះពងទាបងប្អូនចាកលែងពងពងទាយើងហ្នឹងក្លុកពងទាដល់ហើយនិយាយហើយនោះប្រដាប់កិនអាហ្នឹងយើងតែងមុនមកតែយើងអានបុកស៊ីងជាមួយគ្នាទៀតទៅកុំឲ្យគ្នាអន់ចិត្តហើយចំណែកនេះវិញគឺជាដើមគ្រីស្មាក់ចោចាគ្រីស្មាក់ចោហ្នឹងតែងទូចមួយធំមួយយើងដាក់ផ្ទះបាយមួយដាក់កន្លែងទូភៀវមួយទៅព្រោះថាថ្ងៃគ្រីស្មាក់ហ្នឹងមានមិត្តភក្តិមកអញ្ចឹងណាហើយមានដែកដូចឆ្នាំមានផ្ទះពីរទៀតផ្ទះនិយាយថាផ្ទះមានឡើង3 4ហើយតែងពីរទៀតហើយនោះមិនមែនក្រងផ្កាយទេបងប្អូនមានតាំងពីនេះវេឆាទៀតហើយក៏មានអូទូរ៉េនអត់ដែរផ្លេចទេចាហើយមានតាំងពីអីគេប្រេងខ្យងទៀតណាបងប្អូនមិនមែនលំលំទេហើយពិសេសគឺថាផ្ទះទូចនេះទូចជាងមុខឯងទៀតផ្លេចផ្លេចអីផ្លេចផ្លេចកែវវ៉ាញ់និយាយពីថាកែវវ៉ាញ់វិញបងប្អូនហើយតែងមកនិយាយពីថាបែកនៅសល់តែ2ទេអញ្ចឹងមានតែង1គីឡូទៀតហើយនេះវិញគឺជាឆ្នាំពីមុនពីមុនហើយបងប្អូនចង់និយាយថាយើងប្រើយើងខ្ទេះឲ្យអីនេះបងប្អូនគឺថានៅថ្មីថ្មីឡើយតែតតាមដឹងមិនដែរបងប្អូនហើយបើមិត្តភក្តិម្លេងនេះសើវិឆាបែបអីបើមិត្តភក្តិម្លេងឃើញបតោងអញ្ចឹងតែខ្ញុំរៀងកផ្លែងតិចបងប្អូនចាឃើញបតោងអីអញ្ចឹងទៅគាត់ថាឯងដាក់តាំងលក់មែនស្មានដាក់តាំងលក់មានណាតាំងផ្ទះហ្នឹងណាចានៅផ្ទះយើងដាក់ប្រើប្រាស់ហ្នឹងចាតតបានរៀបចំទេបងប្អូនហើយចានេះគឺថាអញ្ចឹងឯងបងប្អូនចាយើង unboxing ចានឆ្នាំអញ្ចឹងទៅចាំយើងមានលុយទិញពាកទិញមាសទិញពេជ្រពាកចាំយើង unboxing ដែរតែ unboxing ប្រយ័ត្នប្រយែងខ្លាចចោលចាអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាវីដេអូរបស់នេះខ្ញុំតាំងពីដើមរហូតដល់ចប់ជម្រាបលាបាយបាយ